ស្រវឹងជីវិតផ្លេចមរណាស្រវឹងកាយាផ្លេចជរីស្រវឹងបញ្ញត្តិផ្លេចធម្មាស្រវឹងភរិយាផ្លេចម៉ែឪផ្ទះតូចក៏សុខដែរគឺឲ្យតែចិត្តព្រមសុខបើចិត្តមិនស្រណុកពិតជាទុកទោះភូមិគ្រឹះប្រឹងប្រែងអប់រំចិត្តព្រោះជីវិតពិតជាខ្លីលៀបយោះពេញផែនដីធម៌វិន័យទៅបានក្របានកើតជាមនុស្សក្របានបួសក្រត្រេកអរក្របានដឹងព្រះធម៌ក្រសានក្រត្រាស់ដឹងរំលឹកសារជាថ្មីធម៌វិន័យត្រូវខំប្រឹងព្រះពុទ្ធក្រត្រាស់ដឹងត្រូវខំប្រឹងផ្លូវតែមួយឯកាយនៈមគ្គស្ងប់ត្រជាក់ផុតទុក្ខព្រួយបរមសុខចំណែកមួយគ្មានទុក្ខព្រួយលាយឡើយហងសម្លឹងខ្លួនឯងដើម្បីកាយខៃមើលអ្នកដទៃដើម្បីសិក្សាសម្លឹងខ្លួនឯងនឹកដល់មរណាមើលសត្វលោកាមេត្តាអភ័យមនុស្សល្អខ្ពង់ខ្ពស់ព្រោះសច្ចធម៌ចេះមើលឃើញល្អគុណអ្នកដទៃបើមើលឃើញខុសចេះឲ្យអភ័យសង្គ្រោះលោកលីឲ្យន័យខ្លឹមសារសិក្សាបានខ្ពស់តែព្រោះតណ្ហាប្រព្រឹត្តហីណាដូចស្វាជាប់ជួរខុសក្នុងកាមគុណទារុណវឹកវរឧបមាក្នុងធัวដូចថ្មាតទាំងឡាយសត្វថ្មាតហើខ្ពស់តែព្រោះហេតុឃ្លានចុះមកបំពេញដណ្ដើមប្រញាយចឹកស៊ីសាកសពមិនចេះចិនណាយដូចពេលទាំងឡាយមិនឆ្អែតនឹងបាបចំណេះចេះដឹងគូនឹងគុណធម៌គូគប់បវរល្អជាដរាបយកការចេះដឹងមកប្រឹងលះបាបពោះហើយមិនទៀតសំណាបយោងដីថាស្រីយោងប្រុសពាក្យនេះមិនខុសតាមប្រជាប្រិយបើពោលតាមធัวបវរសួស្ដីបួសលាលោកីសិរីថ្កើងថ្កានហង្ហើតាមផ្លូវនៃព្រះអាទិត្យតបោះមានរិទ្ធពិតផ្លូវអាកាសអ្នកប្រាជ្ញឈ្នះមាគាពុទ្ធសាសន៍រួចផុតស្រឡះលុះព្រះនិព្វានវាជាការងាយណាស់ដែលនាំគ្នាធ្លាក់ចូលក្នុងអន្លង់នៃសេចក្តីស្រឡាញ់ប៉ុន្តែវាជាការលំបាកដែលនឹងត្រូវរស់នៅជាមួយគ្នាមនុស្សដែលមានសេចក្តីសុខមិនមែនថាគេចេះតែបាននៅអារម្មណ៍ល្អឯងទៅនោះទេនេះមកអំពីអ្នកនោះឯងសិក្សាត្រូវតាមសេចក្តីពិតចំពោះអារម្មណ៍ចេះឲ្យអភ័យនិងចេះគិតរកចំណុចល្អដើម្បីសេចក្តីសុខស្ងប់នៃចិត្តមនុស្សដែលមានទុក្ខទៅប្រាថ្នាសេចក្តីសុខប៉ុន្តែដោយការជាប់ជំពាក់នឹងរបស់ដែលនាំឲ្យសុខយូរទៅវាទៅជាព្រមឲ្យខ្លួនឯងមានទុក្ខព្រោះហេតុតែចង់បានរបស់ដែលខ្លួនឯងស្រឡាញ់ជាប់ជំពាក់នោះទៅវិញបានជាភ្លេចថាបំណងប្រាថ្នាគឺសេចក្តីសុខទេតាតាមពិតសេចក្តីសុខក្នុងជីវិតគឺមិនចាំបាច់មានអ្វីជាខាងក្រៅច្រើននោះទេជាពិសេសគឺសេចក្តីសុខផ្លូវចិត្តចាំបាច់តែចំណេះដឹងនិងគុណធម៌ដែលត្រូវអប់រំចម្រើនប៉ុណ្ណោះសេចក្តីទុក្ខផ្លូវចិត្ត